បងប្អូនដែលធ្លាប់មានបញ្ហាមុនរលាកក៏ធ្លាប់ប្រើវីតាមីន C ដឹងហើយថាពេលដែលប្រើទៅមានរឿងអីកើតឡើងភាគច្រើនគឺនៅពេលដែលប្រើគឺគាត់ចាប់ផ្ដើមមានអាការៈមួយគឺរោលតែម្ដងរោលកាហាយលមាស់ហើយធ្វើឲ្យមុនរលាកហ្នឹងវាកាន់តែធ្ងន់ធ្ងរការពិតទៅអាការៈហ្នឹងគឺមិនចម្លែកទេពីព្រោះនៅពេលណាដែលយើងប្រើពពួកវីតាមីន C វាមានជាតិអាស៊ីតនៅក្នុងហ្នឹងដែលវាអាចធ្វើឲ្យមុនដែលកំពុងតែរលាកនៅពេលដែលស្បែកយើងរលាកគឺស្បែកយើងខូចរនាំងការពារហើយរនាំងការពាររបស់យើងខ្សោយហើយអញ្ចឹងនៅពេលដែលយើងដាក់ពពួកវីតាមីន C ហ្នឹងទៀតវាធ្វើឲ្យងាយរោលងាយរមាស់ងាយរលាកតែម្ដងអញ្ចឹងហើយសម្រាប់អ្នកដែលកំពុងតែមានបញ្ហាមុនបាទខ្ញុំចែកជាពីរកន្លែងនេះណាសម្រាប់អ្នកដែលកំពុងមានបញ្ហាមុនរលាកមុនខ្ទុះ មិនគួរប្រើពួកវីតាមីន C ទេកាលណាដែលយើងប្រើគឺធ្វើឲ្យរលាកធ្វើឲ្យរោលតែម្ដងបើចង់ប្រើវីតាមីន C សម្រាប់អ្នកស្បែកប្រេងសម្រាប់អ្នកស្បែកមុនគឺត្រូវព្យាបាលបញ្ហាមុនខ្ទុះមុនរលាកនឹងឲ្យជាសិននៅពេលដែលរនាំងការពារស្បែករបស់យើងល្អហើយអ្នកទាំងអស់គ្នាអាចប្រើបានពីព្រោះវីតាមីន C វាអាចជួយកាត់បន្ថយការរលាកទៅវិញនៅពេលដែលស្បែករបស់យើងនៅល្អវាជួយកាត់បន្ថយការរលាកនិងកាត់បន្ថយការឡើងជាតិពណ៌ខ្មៅក្រោយការឡើងមុនបាទអរគុណច្រើន។